ទិវានោមប្របិញ្ញាចាមត្រូវបានប្រពន្ធនៅរាជធានីភ្នំពេញក្នុងបរិវេណសារមន្ទីរខ្លែងទល់មុខនិងរដ្ឋសភាជាតិទិវានោមប្របិញ្ញាចាមនេះបង្កើតឡើងក្នុងគោលបំណងជាក់លាក់បំផុតគឺដើម្បីផ្សព្វផ្សាយវប្បធម៌ចាមដែលជាផ្នែកមួយនៃវប្បធម៌ចម្រុះនៃព្រះរាជាណាចក្រកម្ពុជាក្នុងនៃរដ្ឋចំណងមិត្តភាពបងប្អូនរវាងចាមនិងចាមចាមនិងខ្មែរព្រមទាំងសហគមន៍ផ្សេងៗទៀតផងដែរ យុវជនចាមគឺមកពីសហគមន៍ផ្សេងៗគ្នាមកពីបណ្ដាខេត្តនានាជុំវិញព្រះរាជាណាចក្រកម្ពុជាដែលគោរពសាសនាអ៊ីស្លាមតាមបែបរៀងៗខ្លួនដែលសម្រេចចិត្តធ្វើនោមប្រពៃណីជាគោលសម្រាប់ការជួបជុំក៏ដូចជាពិធីបុណ្យប្រពៃណីនិងចែកគ្នាហូបវត្តមានជនជាតិចាមដែលក្រោយមកស្គាល់ជាខ្មែរអ៊ីស្លាមនៅព្រះរាជាណាចក្រកម្ពុជាច្រើនទស្សវត្សមកហើយ ការមកតាំងទីលំនៅនៃជនជាតិចាមចាស់ៗនៃសហគមន៍បាននិយាយប្រាប់កូនចៅតចំនួនថាបងប្អូនខ្មែរបានយល់ព្រមជួយទំនុកបំរុងចាមគ្រប់យ៉ាងដូចជាការផ្ដល់ស្បៀងដីកសិកម្មនិងការពារសុខទុក្ខដូចជាបងប្អូនរាជការរបស់ខ្មែរគ្រប់ជំនាន់តែងតែលើកស្ទួយនិងឧបត្ថម្ភដល់សហគមន៍ចាមរហូតមកដល់រាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នលោកបានជួយនិងមើលថែសហគមន៍ចាមយ៉ាងល្អគឺក្នុងភាពជាខ្មែរតែមួយ នំប្រពៃណីចាមមានប្រវត្តិដ៏យូរមកហើយជាមួយដូនតាចាមហើយគេនៅមិនទាន់ដឹងថាតើវាមានដើមកំណើតជាក់លាក់ដូចម្តេចនោះតែដូនតាចាមព្យាយាមថែរក្សានិងបង្រៀនកូនចៅគ្រប់ជំនាន់តៗមករហូតដល់សព្វថ្ងៃនេះនំប្រពៃណីចាមមានដូចជានំប៉ានំតាបៃជៀលនិងនំលឺទ្រាំដែលយកមកបង្ហាញនៅថ្ងៃនេះ សប្តាហ៍នេះយើងអាចស្វែងរកនំទាំងនេះបាននៅតែក្នុងខេត្ត3តែប៉ុណ្ណោះគឺខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់និងខេត្តបាត់ដំបង។